រថជនដឹកកូនត្រីដល់ពីប្រទេសវៀតណាមបុករថជនប៉ូលីសសេដ្ឋកិច្ចខ្ទេចខ្សល់តែក្រុងឆ្អឹងរថជនប្រភេទ Lexus RX 301គ្រឿងរបស់ប៉ូលីសប្រឆាំងបទល្មើសសេដ្ឋកិច្ចត្រូវខូចខាតទាំងស្រុងក្រោយពីរថជនរបស់ក្រុមជនល្មើសនាំកូនត្រីដល់ខុសច្បាប់ពីប្រទេសវៀតណាមបើកបំបុកទម្លាក់ព្រែកកាលពីរំលងអាទិត្យឈានចូលថ្ងៃទី20សីហាកន្លងទៅនេះនៅក្បែរទីរួមខេត្តពោធិ៍សាត់បាទតាមលោកវរៈសេនីយ៍ឯកទូតយុធានាយការិយាល័យនគរបាលប្រឆាំងបទល្មើសនិងកម្មសិទ្ធិបញ្ញាបានឲ្យដឹងថាដោយមានសេចក្តីរាយការណ៍ពីបទល្មើសដឹកកូនត្រីឆ្ដោខុសច្បាប់ពីប្រទេសវៀតណាមចូលមកកម្ពុជាក្នុងចំនួនរាប់លានក្បាលកំពុងឆ្លងកាត់ផ្លូវជាតិលេខ5ឆ្ពោះទៅទិសខាងលិចលោកក៏បានសូមបញ្ជាពីឯកឧត្តមជាសុមេធីអគ្គស្នងការរងនិងជាប្រធាននាយកដ្ឋាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចដើម្បីបង្ក្រាបករណីនេះហើយលោកក៏បានបញ្ជាកម្លាំងឲ្យឃាត់រថយន្តប្រភេទសាំងយ៉ុង12កៅអីពាក់ស្លាកលេខភ្នំពេញ 2Y9365 ដឹកបទល្មើសនោះនៅក្នុងនៅស្រុកក្រកោតែរថយន្តមិនបានឈប់ឡើយទើបធ្វើឲ្យកម្លាំងប្រដេញចាប់បន្ទាប់មកក៏កម្លាំងក៏បានសូមឲ្យមានការស្ទាក់ចាប់ហើយពេលនោះកម្លាំងនគរបាលក៏បានយករថយន្ត Lexus ទៅដាក់ស្ទាក់នៅលើស្ពានខ្ពស់ក្បែរមន្ទីរពេទ្យយីសូចម្ងាយប្រមាណ10គីឡូម៉ែត្រពីទីរួមខេត្តពោធិ៍សាត់តែពេលនោះក៏មានគ្នាគ្នាក្រុមដឹកបទល្មើសប្រើរថយន្ត2គ្រឿងទៀតដែលជាប្រភេទ Lexus 407និងបឡែនមកបិទគូតនឹងបានបើកផ្លូវរថយន្តដឹកបទល្មើសហើយក្រោយមកក៏រថយន្តដឹកបទល្មើសក៏បានទៅបុករថយន្ត Lexus របស់ប៉ូលីសដែលស្ទាក់ដែលដាក់ស្ទាក់ផ្លូវទាំងកំរោលបណ្ដាឲ្យរថយន្តស្ទាក់ផ្លូវនោះខ្ទេចទាំងស្រុងចំណែកឯរថយន្តដឹកបទល្មើសធ្លាក់ស្ពានចាក់កូនត្រីឆ្ដោពេញវាលស្រែហើយតែកូនរថយន្តដឹកបទល្មើសក៏ត្រូវគ្នាគ្នាជំនះយកចេញទៅបាត់ទោះជាយ៉ាងណាក៏ដោយករណីនេះកំពុងប៉ូលីសសេដ្ឋកិច្ចបានធ្វើរបាយការណ៍និងបញ្ជូនសំណុំរឿងទៅកាន់តុលាការឲ្យដើម្បីចាត់ការបន្តតាមនីតិវិធីបាទសាហាវជាងហុងកុងទៀតណាចាដូចក្នុងរឿងគុនអ្នករោស៊ីត្រីអ្នករោស៊ីបាត់ល្មើសឈើអ្នករោស៊ីជួញដូរខុសច្បាប់នេះគឺសាហាវសាហាវណាស់បាទគេមានរថយន្តមួយហើយមានរថយន្ត2គ្រឿងអមសងខាងទៀតដើម្បីគេថាឥឡូវបើសិនជាសមត្ថកិច្ចខាត់រថយន្តហ្នឹងប៉ុន្តែរថយន្តមួយទៀតគឺវ៉ាពុះពីមុខជាងរថយន្តហ្នឹងរថយន្តទេទេខាត់អត់បានទេអញ្ចឹងអត់ត្រូវខាត់គេទេអញ្ចឹងវាត្រូវតែអារយុទ្ធនឹងត្រូវមកនៅកដាលដើម្បីទៅតាមបណ្ដោយទៅបាទល្បិចអត់នេះគឺខ្លាំងខ្លាណាស់សមត្ថកិច្ចនេះបើសិនជាមិនហ៊ានយល់ឡានទៅពេញហ្នឹងក៏មិនចាប់បានទេនេះចាសាហាវដែរគឺថាឲ្យអ្នកដែលបិទគូហ្នឹងប្រើសតារយុទ្ធម៉ាក់លេខ407ចាមិនធម្មតាប៉ុន្តែបើខ្ញុំជាសមត្ថកិច្ចជំនាញខ្ញុំអត់យល់ឡានទៅធ្វើអញ្ចឹងទេចាខ្ញុំឡោមដៃគោអូក្ដាចាទៀងខ្សែវមកក្រឹបទូហឹងនឹងមកបាទហើយអត់មានតែខូចខាតឡានយើងឡានសមត្ថកិច្ចទេប៉ុន្តែពេលខ្លះសមត្ថកិច្ចក៏គាត់ខ្លាចប្រហែលជាខ្លាចគ្រោះថ្នាក់ដល់ជនបាត់ជនតែខ្លាចសមត្ថកិច្ចគេខ្លាចទេប៉ុន្តែយើងចេះអនុគ្រោះចារឿងការបង្ក្រាបមានធនក្តៅនិងធនត្រជាក់បើហៅម្ដងពីរដងតាមដេញហើយមិនឈប់មិនអីទេអានឹងគេប្រើខុសក្តៅហើយសមត្ថកិច្ចជំនាញគេប្រើខុសក្តៅបើម្នាក់ចេះតែ slow សមត្ថកិច្ច slow គ្រប់តែគ្នានឹងបាត់ល្មើសគ្រប់តែហើយទីប្រធានគឺក្តៅម្បានទៅក្តៅម៉ាត់ទៅត្រូវតែជាក់បាត់ល្មើសជារួចខ្លួនរហូតបាទចាគាត់មានការយកយល់ដូចជាបាទមានការយកយល់ហ្នឹងហើយហើយវាជាការចឹងហើយជាការយកយល់ត្រូវហើយប៉ុន្តែយើងត្រូវប្រើក្តៅនិងប្រើរូបភាពត្រជាក់អានោះវាត្រូវតែជាវិធានការរបស់សមត្ថកិច្ចពួកខ្ញុំធ្លាប់ធ្វើសមត្ថកិច្ចដែរចាបាទ